មេឃុំជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិម្នាក់ដែលបានបោះជាប្រសង់ក្នុងបំណងលាបំណន់ត្រូវបានអាជ្ញាធរស្រុកលើកដែកខាត់កណ្ដាលតាមរករឿងឲ្យសឹកក្រុមហេតផលថាមិនបានសូមអនុញ្ញាតជាមុនរីឯអ្នកណែនាំពាក្យក្រសួងធម្មការនិងសាសនាថាការបោះមុខភ្លើងនិងបោះលាបំណន់មិនចាំបាច់តម្រូវឲ្យសូមច្បាប់ក៏បានដែរបាទអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះបដិជនផុនសុភាដែលទៅតបួសបាន3ថ្ងៃមានឋានៈការឋាននៅព្រឹកថ្ងៃទី27ខែមីនាមានមេភូមិមេឃុំអាជ្ញាធរនិងមន្ត្រីមន្ទីរធម្មការស្រុកលើកដែកខេត្តកណ្ដាលប្រមាណជា10នាក់បានចុះទៅសួរនាំបដិជននិងតម្រូវឲ្យលោកសឹកចេញវិញហើយថាបសិនបើចង់បួសម្ដងទៀតនោះគឺត្រូវទៅសុំច្បាប់ជាមុនសិនបដិជនបន្តថាព្រះអង្គបួសតែរយៈពេល10ថ្ងៃប៉ុណ្ណោះដើម្បីភ្ជាប់និស្ស័យជាមួយនឹងព្រះពុទ្ធសាសនាផងនិងដើម្បីលាបំណន់ផងហើយថាការបួសនេះក៏មានការអនុញ្ញាតពីក្រុមគូសានិងចៅអធិការវត្តខាងវិល័យធរស្រុកហ្នឹងលោកថាទៅបួសប្រមាណក៏ត្រូវសុំច្បាប់ដែរហើយលោកថាខុសទាំងត្រង់ហ្មងខុសទាំងច្បាប់សាសនាខុសទាំងច្បាប់សង្គមអញ្ចឹងវាតម្រូវឲ្យសឹកហើយអាត្មាសុំ10ថ្ងៃបានមកអកណាសុំ10ថ្ងៃបានមកអកណាស្មាននិយាយនៅលោកអញ្ចឹងសុំទាំងអាជ្ញាធរឃុំមេឃុំគេទៀតហើយនឹងធម្មការហ្នឹងហើយអាត្មាថាសុំចាប់ធ្វើកិច្ចសន្យាបើសិនមានបញ្ហាអីអាត្មាអ្នកទទួលខុសត្រូវហើយលោកគ្រូអង្គជាតិដែលអំបួសអាហ្នឹងក៏លោកថាខ្លោកទទួលខុសត្រូវហើយអញ្ចឹងទៅពេលហើយគេអត់ព្រមគេថាគេឲ្យអាត្មាហ្នឹងហើយលោកគ្រូចៃអធិការហ្នឹងហើយជាមួយនឹងគណៈកម្មការទៅសុំដល់អនុគុណស្រុកហើយបន្ទាប់ពីពិភាក្សាគ្នាមើលទៅថាសួរបើនិយាយទៅដល់នោះដូចជាគ្មានសង្ឃឹមអញ្ចឹងក៏សម្រាប់ចាត់ថាអត់ទៅទៅហើយយ៉ាងទៀតគេមកដូចថាទៅតែសឹកត្មងអញ្ចឹងណាបដិជនបានដឹងថាមុនករណីនេះកើតឡើងក៏មានអាជ្ញាធរជាច្រើនអ្នកបានចុះទៅសួរនាំនឹងតាមរកព្រះអង្គនៅឯស្រុកកំណើតក្នុងឃុំឈើខ្មៅស្រុកកោះធំខេត្តកណ្ដាលបដិជនផុនសុភាគឺជាអតីតមេឃុំជាប់ឆ្នោតមកពីគណៈបក្សប្រជាជាតិនៅឃុំឈើខ្មៅនៅក្នុងស្រុកកោះធំចាបដិជនមិនដឹងថាតើករណីនេះគឺពាក់ព័ន្ធនឹងរឿងនយោបាយឬក៏យ៉ាងណានោះទេក៏ប៉ុន្តែក្រោយពេលដែលរបបលោកហ៊ុនសែនបានរំលាយគណៈបក្សប្រជាជាតិរួចហើយនោះខាងអាជ្ញាធរក៏បានព្យាយាមបញ្ចុះបញ្ចូលព្រះអង្គឲ្យចុះចូលជាមួយនឹងគណៈបក្សកណ្ដាលណាស់ហើយថែមទាំងបានដាក់ឲ្យមនុស្សតាមធ្វើទុកបុកម្នេញរួមទាំងឃ្លាំមើលគ្រប់ជំហានតែគេរំលាយគណៈបកទៅហ្នឹងបានមានបញ្ហាខ្លះមានតាមមានទួមានអីខ្លះប៉ុន្តែมันមានជាអីការអីធំដុំទេអាគំគាត់ណាស់ថាយើងធ្វើអីទីទួអញ្ចឹងមានការតាមមានការចាំមើលយើងល្អអីអញ្ចឹងណាព្រោះមិនតែធ្វើអីទីក៏មានការគូសគេដឹងដែរអញ្ចឹងចង់និយាយអញ្ចឹងតែអាស្មារតីដូចជាมันខ្វល់អីទេថាបើមិនណាគេដឹងក៏ដឹងទៅយើងមានធ្វើអីខុសបើគេធ្វើមិនក៏ធ្វើទៅធម្មតាអសីស្រីនៅមិនទាន់អាចសុំការឆ្លើយតបពីមេឃុំសម្ដានិងមន្ត្រីធម្មការស្រុកលើកដែកបាននៅឡើយទេនៅថ្ងៃទី27ខែមីនានេះបច្ច័យអធិការវត្តសម្ដាពនាមឈឿងភឿងមានត្រដីកាថាកន្លងមកព្រះអង្គក៏ធ្លាប់បានបំពួនអ្នកផ្សេងដើម្បីលាបំណន់ឬក៏បួសមុខភ្លើងរយៈពេលមួយសប្ដាហ៍ឬក៏ពីរសប្ដាហ៍ដែរក៏ប៉ុន្តែមិនដែលមានបញ្ហាកើតឡើងដូចជាករណីនេះទេកន្លងមកអាត្មាធ្លាប់ធ្វើអញ្ចឹងទៅវាអត់ដែលមានបញ្ហាអីទេអត់ដែលមានអ្នកណាសួរនាំអីទេតែដល់ពេលបួសលើកនេះក៏មានបញ្ហាដែលគេមកសួរនាំអញ្ចឹងទៅហើយគេឲ្យយើងរត់ច្បាប់សិនមកចង់បួសឲ្យពេកឲ្យធ្វើច្បាប់ខ្លួនអីតែអាត្មាទៅកន្លងមកដូចវាមិនដែលមានសុំច្បាប់សុំអីផងត្រឹមបួសមុខភ្លើងឬក៏បួសអីហ្នឹងអាត្មាធ្លាប់បួសច្រើនបច្ច័យអធិការវត្តអង្គនេះបន្តថាបដិជនផុនសុភាគឺជាមនុស្សល្អស្លូតត្រង់និងធ្លាប់ធ្វើជាក្មេងវត្តពីមុនមក
អ្នកនាំពាក្យក្រសួងធម្មការនិងសាសនាលោកសេងសុមនីមានប្រសាសន៍ថាភិក្ខុឬក៏សាមណេរដែលបួសមិនកំណត់រយៈពេលក្នុងព្រះពុទ្ធសាសនានោះត្រូវតែសុំច្បាប់អនុញ្ញាតពីអាជ្ញាធរមូលដ្ឋានជំនុនសិនដើម្បីបញ្ជាក់លក្ខណៈសម្បត្តិ3ធំធំរបស់អ្នកដែលចង់បួសរួមមានមិនមានទោសក្នុងច្បាប់រដ្ឋមានការអនុញ្ញាតពីឪពុកម្ដាយឬក៏ក្រុមគ្រួសារហើយចុងក្រោយក៏មានចិត្តចង់បួសដោយពិតប្រាកដមិនខ្លាញ់បន្លំលោកសេងសុមនីបញ្ជាក់ថាសម្រាប់ការបួសមុខភ្លើងឬក៏បួសលាបំណន់នោះគឺមិនចាំបាច់តម្រូវឲ្យសុំច្បាប់អនុញ្ញាតក៏បានដែរដូចជាមិនតម្រូវទេអានឹងគាត់ថាឲ្យមានដឹងឮអំពីអាញាធរហ្នឹងមកចូលរួមអីចឹងណាកន្លងមកគាត់ថាយើងមានពោះមុខភ្លើងពោះលៀបបណ្ណអីចឹងឲ្យមានអាញាធរមកចូលរួមខ្ញុំឲ្យដូចថាយើងពោះហើយវាពេលថាត្រូវនៅជាសងហ្នឹង10ថ្ងៃ20ថ្ងៃអីចឹងទៅវាមានទោសដូចចោលមកប្រឡំខ្លួនមកអីដល់មិនបានអាញាធរទាំងទាំងរឿងអីហ្នឹងណាកន្លងមកហ្នឹងយើងមិនបានមានចាំបាច់សុំច្បាប់ទេគាត់ថាជំនាញអាញាធរថាឥឡូវប៉ុនហ្នឹងគឺថាមានពោះមុខភ្លើងអញ្ចឹងណាកម្មវិធីហ្នឹងពោះលៀបបណ្ណំទៅប្រាប់គេថាអញ្ចឹងទៅបានអត់អីទេហើយដល់មានសណ្ឋាលំបាកគេថាហេតុដល់សុំច្បាប់អីគេចូលបងជួបទូសាមរបស់ខ្ញុំណាចាំខ្ញុំមកជំនាញគាត់ឲ្យដឹងរឿងច្បាប់ហ្នឹងហើយបងណាលោកសេងសុមនីនៅមិនទាន់បានដឹងពីករណីនេះនៅឡើយទេក៏ប៉ុន្តែលោកបានស្នើសុំអាជ្ញាធរមានការពិភាក្សាហើយនឹងយោគយល់បើសិនបើគ្រាន់តែជាបួសលាបបំណន់រយៈពេលខ្លីនោះទេជាបដិជនផុនសុភាបានបួសកាលពីថ្ងៃទី25ខែមីនាកន្លងទៅថ្មីៗនេះនៅក្នុងវត្តសណ្ដាក្នុងឃុំសណ្ដាស្រុកលើកដែកខេត្តកណ្ដាលក្រោយពីកើតហេតុនេះបដិជនក៏បានសម្រេចបតីថានឹងសឹកវិញនៅថ្ងៃទី28ខែមីនានេះទោះជាយ៉ាងនេះក្តីបដិជនបារម្ភខ្លាំងអំពីសុខភាពក្រោយតែសឹកទៅជាក្រហាស់ចាប់តាំងពីតុលាការកំពូលបានរំលាយគណៈបព្វប្រឆាំងកាលពីចុងឆ្នាំ2017មកគឺមានមេឃុំចៅសង្កាត់និងក្រុមប្រឹក្សាមួយចំនួនបានរត់គេចខ្លួនទៅរស់នៅក្រៅប្រទេសហើយមួយចំនួនទៀតបានដាក់នៅផ្ទះសាច់ញាតិនៅក្នុងប្រទេសហើយពួកគាត់ភាគច្រើនគឺមិនទាន់វិលចូលទៅនំវិញនៅឡើយទេដោយសារតែអាញាធររបបលោកហ៊ុនសែនតាមធ្វើទុកបុកម្នេញអង្គការសិទ្ធិមនុស្សតែងតែចាត់ទុកទង្វើអាញាធរជាការល្មើសច្បាប់និងរំលោភសិទ្ធិមនុស្សហើយនឹងបានអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់ចាននាងខ្ញុំម៉ៅសុធានីអាស៊ីសេរីប្រធានាធិបតី Washington